សួស្តីអ្នកនរគ្នាយើងជួបគ្នាសាជាថ្មីបាទអញ្ចឹងវីដេអូថ្ងៃនេះគឺយើងតាក់ទងនឹងបច្ចេកទេសរបៀបនៃការមើលម៉ាញ់តូប្រភេទពួក ដេលឺប្រភេទពួក ដេស្ងាត់តើម៉ាញ់តូនឹងផលិតនៅប្រទេសណាហើយចង់ដឹងថាយើងទិញមកត្រូវឬខុសតោះអញ្ចឹងយើងចង់បានថាតើយើងចង់បានម៉ាញ់តូមកអីឬក៏ម៉ាញ់តូផលិតនៅប្រទេសណាតោះទៅមើលវីដេអូនេះជុំខ្ញុំមកគ្នាខ្ញុំដាក់វីដេអូចុះខាងក្រោមដើម្បីងាយស្រួលអ្នកនរគ្នាមើលបាទអញ្ចឹងអ្នកនរគ្នាមើលចំណុចនេះបាទអញ្ចឹងខ្ញុំយកប្រភេទ ដេប្រភេទពួកម៉ាញ៉េតូដេលឺមកឲ្យអ្នកនាងមើលសិនអញ្ចឹងអ្នកនាងមើលនេះគឺប្រភេទម៉ាញ៉េតូដែលដេលឺវាមានបំពាក់ទៅលើ Scope 2សេរីទៀប Zoomer សេរីទៀប Click សេរីទៀបបាទអញ្ចឹងប្រភេទពួក 2D អីហ្នឹងណាបាទប្រភេទពួក 2D ពួក Giono បាទអញ្ចឹងគឺប្រើម៉ាញ៉េតូបែបនេះប្រភេទពួក ដេលឺណាបាទអញ្ចឹងរបៀបនៃការមើលម៉ាញ៉េតូផនមកពីប្រទេសណាអញ្ចឹងខ្ញុំមានលេខសង្កលយើងមានអក្សរសង្កលរបស់វាណាអញ្ចឹងអ្នកនរគ្នាមើលនេះអញ្ចឹងវីដេអូនេះខ្ញុំធ្វើអំពីបញ្ហាទៅលើម៉ាញ៉េតូដែលដេលឺសិនអញ្ចឹងអ្នកនរគ្នាមើលណានេះអញ្ចឹងអក្សរ C នេះយើងមើលកន្លែងអក្សរ C នេះអក្សរ C នេះគឺតំណាងឲ្យពាក្យថា Japan អញ្ចឹងមានន័យថា Japan គឺប្រទេសជប៉ុនអញ្ចឹងម៉ាញ៉េតូមួយនេះគឺផលិតនៅប្រទេសជប៉ុនបាទចំណែកមួយនេះអ្នកនរគ្នាមើលមួយនេះមួយនេះតំណាងឲ្យ TH អញ្ចឹង TH មានន័យថាតំណាងឲ្យប្រទេស Thailand អញ្ចឹងបានន័យថាម៉ាញ៉េតូនេះគឺផលិតនៅប្រទេសថៃបាទអញ្ចឹងនេះគឺប្រភេទពួកអឺដែលប្រើ ដេលឺប្រភេទពួកដែលប្រើ ដេលឺអញ្ចឹងបើអ្នកនរគ្នាចង់ទិញម៉ាញ៉េតូយកមកដាក់ម៉ូតូហើយអ្នកនរគ្នាចង់បានស៊េរីឆ្នាំណាឬក៏ចង់បានផលិតនៅប្រទេសណាមើលអានឹងទៅណាបាទចង់បានជប៉ុនយើងយកអក្សរ C មកចង់បានថៃយើងយក TH មកបាទអញ្ចឹងមួយទៀតប្រភេទពួក ដេស្ងាត់អញ្ចឹងប្រភេទម៉ាញ៉េតូ ដេស្ងាត់សម្រាប់ម៉ាញ៉េតូ ដេស្ងាត់គឺយើងមើលទៅលើលេខកូដវាអញ្ចឹងខ្ញុំបែរវីដេអូមកនេះដើម្បីមើលច្បាស់ចាខ្ញុំបែរវីដេអូមកនេះដើម្បីឲ្យអ្នកនរមើលឲ្យបានច្បាស់ថាលេខកូដហ្នឹងមើលយ៉ាងម៉េចហើយនឹងអក្សរអីខ្លះដើម្បីមើលថាផលិតនៅប្រទេសណាបាទអញ្ចឹងសម្រាប់អ្នកនរគ្នាដែលចូលថ្មីកុំភ្លេចជួយ Subscribe ខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូថ្មី Subscribe Channel របស់ខ្ញុំពេលដែលខ្ញុំធ្វើវីដេអូផុសទៅវាលឹងវានឹង alert ចូលទូរស័ព្ទដៃអ្នកនរគ្នាដោយស្វ័យប្រវត្តិជួយចុចរូបកណ្ដឹងដើម្បីតាមដានវីដេអូខ្ញុំវានឹង alert ចូលដោយស្វ័យប្រវត្តិដូចគ្នាបាទអញ្ចឹងអ្នកនរគ្នាចាំមកមើលខាងក្រោយនេះវិញខ្ញុំបែរកាមេរ៉ាមកក្រោយដើម្បីមើលថាតើម៉ាញ៉េតូប្រភេទពួកដេស្ងាត់ដែលផលិតនៅប្រទេសណាយើងមើលយ៉ាងម៉េចហើយខ្ញុំសង្កេតលេខអក្សរអីខ្លះOK តោះយើងទៅមើលទាំងអស់គ្នាតែខ្ញុំបែរកាមេរ៉ាមកសិន OK អ្នកនរគ្នាអញ្ចឹងមិនបែរកាមេរ៉ាក៏បានដោយសារតែប្រហែលជាអាចមើលឃើញណាបាទអញ្ចឹងនេះអ្នកនរគ្នាមើលណាអឺម៉ាញ៉េតូប្រភេទពួកដេស្ងាត់បាទនេះគឺ K59 លេខកូដ K59 របស់150ណាបាទ click 150ឬក៏ Vario ណាហើយសម្រាប់ម៉ាញ៉េតូនេះគេដាក់កន្លែងនេះលេខកូដឲ្យមើលឃើញហ៎បាទលេខកូដនេះគឺលេខអក្សរច្រឡំលេខកូដសំទោសលេខកូដគឺលេខ01បាទអញ្ចឹងសម្រាប់លេខកូដ01នេះផនថៃក៏វាដាក់លេខកូដ01ដែរហើយផនឥណ្ឌូនេស៊ីណានេះគឺផនឥណ្ឌូនេស៊ីអញ្ចឹង IN នេះតំណាងឲ្យផនឥណ្ឌូនេស៊ីអញ្ចឹងលេខកូដ01ដូចគ្នាបាទអញ្ចឹង K59 ខាងមុខ Vario ក៏អញ្ចឹងហើយ click ក៏ដូចគ្នាដែរប៉ុន្តែខុសតែកន្លែងអក្សរទេគេដាក់អក្សរ IN IN ហ្នឹងរបស់ឥណ្ឌូនេស៊ីបើ TH របស់ថៃអញ្ចឹងនេះសម្រាប់ម៉ាញ៉េតូនេះវាលុបលេខខ្ញុំពិបាកឲ្យអ្នកនរគ្នាមើលណាអញ្ចឹងខ្ញុំប្រៀបតែប៉ុណ្ណេះទេថាបើសិនអ្នកនរគ្នាចង់បានរបស់ឥណ្ឌូនេស៊ីអ្នកនរមើលនេះណាដាក់តែនេះឥណ្ឌូនេស៊ីបើកន្លែងនេះគេវាយថា TH របស់ថៃបើសិនជាគេវាយថា VN គឺផនវៀតណាមបាទតែបើវាយថា CM ខ្ញុំសុំទោសណាខ្ញុំនិយាយលេងកន្លែងនេះណាបាទកម្ពុជាយើងអត់ទាន់មានទេណាខ្ញុំចង់និយាយចឹងប៉ុន្តែអធិស្ឋានផងបាទដើម្បីឲ្យបានសប្បាយទាំងអស់គ្នាអញ្ចឹងសម្រាប់ការតាមដានគឺមានប៉ុណ្ណឹងអរគុណណាស់អរគុណច្រើនជួបគ្នាវីដេអូក្រោយអរគុណ។